นขมายใครไอ้หนึ่งเสียเนียงเต้าจูรีละอหัวหลังแถลงอ้อยพิภพโลกบานดังปีเพียบชื่อจับได้ไทยบานเฉลียนเปลี่ยนขมายในขนมก้ามวิธี Miss in Cambodia 2025 ขณะเป็นนี้จูรีละอหัวตัวบานขนมก้าประกวดแวะประดับปรดก้ามวิธี Miss in Cambodia 2025 จูรีละอหัวบานหลังทั่วสิกระยะอธิบายแต่การสาธารณชนกระโดดจีอ้อยพิภพโลกบานดังเปียป้อนแต่เนื่องสกรรมเพียบได้ไทยบานเฉลียนเปลี่ยนมาเลยตึกในกัมพูชีในขนมลิวโซ Miss in Cambodia Grand Final រៀនកាត់សក់នៅ OTS ចេះទាំងជំនាញចេះទាំងរបៀបដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មហាងកាត់សក់រកចំណូលបានពេញមួយជីវិត24 កក្កដាខ្មែររងការបាញ់ប្រហារទី3ថៃបានបើកសង្គ្រាមបាញ់ប្រហារមកលើប្រទេសកម្ពុជាដែលធ្វើឲ្យប្រជាកងទ័ពកម្ពុជាជាច្រើនបានបូជាសាច់ស្រស់ឈាមស្រស់និងពលីជីវិតទៅក្នុងសង្គ្រាមការពារទឹកដីនៅសង្គ្រាមដែលថៃបានបង្កនោះធ្វើឲ្យខូចខាតនៅផ្ទះសម្បែងប្រជាពលរដ្ឋកម្ពុជាជាច្រើនហើយថៃបានបាញ់បំផ្លាញប្រាសាទព្រះវិហារដែលជាសម្បត្តិដែលកខ្វល់ពិភពលោកដោយគ្មាននយោបាយសូមបញ្ជាក់ថាការប្រកួតផ្ដាច់ព្រាត់កម្មវិធី Miss in Cambodia 2025 បានធ្វើឡើងនៅថ្ងៃទី16 ខែវិច្ឆិកាឆ្នាំ2025ម្សិលមិញហើយនាងតូជូរីល្អហួសគឺជាបេក្ខភាពម្នាក់ដែលមានឆន្ទៈខ្ពស់ក្នុងការដណ្ដើមយកមកុដទីបំផុតទៅនាងតូជូរីល្អហួសពិតជាទទួលបានជ័យជំនះមែនសូមអបអរសាទរ